ផ្លៃតិតហើយប្រប្រុសសូមប្រយ័ត្នស្រីស្អាត3នាក់ហៅតាស៊ីជីឃើញអ្នកបើកសង្ហាលេងល្បិចមួយក្បាច់ចាប់បរោះជាអ្នកបើកចូលផ្ទះសំណាក់ហើយក៏ផ្លាស់គ្នាម្ដងម្នាក់ដើម្បីមានហេតុការណ៍ដ៏គួរឲ្យភ្ញាក់ផ្អើលមួយបានកើតឡើងខណៈដែលមានករណីបរោះជាអ្នកបើកតាក់ស៊ីម្នាក់ត្រូវបានភ្ញៀវជាស្ត្រី3នាក់ឡើងជិះលើឡានដាក់ថ្នាំធ្វើឲ្យលោកសន្លប់និងបាននាំលោកមករំលោភនៅក្នុងផ្ទះសំណាក់មួយកន្លែងម្ដងម្នាក់រហូតបានសម្រេចទាំង3នាក់ដែលករណីនេះបានកើតឡើងកាលពីដើមខែសីហានេះនៅក្នុងប្រទេសថៃនេះបើតាមការចេញផ្សាយរបស់សារព័ត៌មានអ៊ីលីរ៉ាតេម247យោងតាមការឲ្យដឹងពីសំណាក់ប្រភពព័ត៌មានបានឲ្យដឹងថាបរិសរងគ្រោះមានអាយុ26ឆ្នាំមានមុខរបរអ្នកបើកបតាក់ស៊ីហើយករណីបែបនេះគឺជាករណីទី5ហើយដែលកើតមានក្នុងរយៈពេល71ឆ្នាំនេះនៅក្នុងប្រទេសថៃបាទយោងតាមការឲ្យដឹងពីសំណាក់បរិសរងគ្រោះបានឲ្យដឹងថាលោកកំពុងតែបើកតាក់ស៊ីរបស់លោកហើយក៏មានស្ត្រី3នាក់ហៅឡានរបស់លោកជិះនៅពេលដែលពួកគេឡើងឡានមិនបានប៉ុន្មានផងស្រាប់តែស្ត្រីទាំងនោះបានយកក្រណាត់សំពត់ដែលមានថ្នាំសំណុំមកគ្រប់មាត់ហើយលោកក៏ទន់ដៃទន់ជើងសន្លប់បាត់ស្មារតីតែម្ដងដោយស្ត្រីជាភ្ញៀវម្នាក់បានឡើងបើករថយន្តជំនួសលោកវិញនៅពេលដែលលោកដឹងខ្លួនឡើងរាងកាយរបស់លោកគ្មានសម្លៀកបំពាក់ហើយពេលនោះហើយទើបលោកដឹងថាស្ត្រីទាំងនេះបដូរវេនគ្នាចាប់មកលើរូបលោកដោយគ្មានកម្លាំងតបតទៅស្ត្រីទាំងនោះថែមទាំងយកលុយរបស់លោកអស់200អឺរ៉ូនិងទូរស័ព្ទដៃមួយគ្រឿងផងដែរនេះបើតាមការរាយការណ៍ពីសំណាក់ប៉ូលីសចំពោះករណីបរោះត្រូវបានស្ត្រីបែបនេះមិនទាន់មានច្បាប់ណាមួយត្រូវបានអនុម័តប្រឆាំងនឹងសកម្មភាពនេះទេក្នុងប្រទេសនេះនោះទេរកកំហុសឆ្គងនឹងពាក្យពេចន៍ដែលមិនសមរម្យសូមមេត្តាខន្តីអភ័យទោសដល់ក្រុម Channel របស់យើងខ្ញុំផងសូមកុំភ្លេចចុច Subscribe ក៏ដូចជារូបកណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗជាច្រើនទៀតហើយក៏កុំភ្លេចជួយចុច Follow Page របស់ខ្ញុំបាទម្នាក់មួយផងសូមអរគុណសូមជម្រាបលា